កូនកនឹកណា កូនប៉ាប៉ាកូនប៉ាប៉ាកូនកូនអូ អូយកូនធាក់ ទៅចា កម្លាំងហ្មងកូនកូនញ៉ាំតែកូនញ៉ាំតែពងទាកម្លាំងហ្មងធាក់ធាក់ដូចទៀតបងមកភ្លេចអីហ៎ អីអីជួយមែនតើអត់ទេ បាយបាយអូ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 កូនកូនកូនវិធាតលុកឥឡូវហូបមន់ហ្មងអញ្ចឹង អូសម្រាប់មុនស្រែលោកស្រីខុសទៅគេទៅ5000យូរមុនស្រែហ្មងអានឆ្ងាញ់ ណែហើយមិនមើលអី 5000ហ្នឹង អា5000ហ្នឹងទិញបាន ទិញមិនគ្រាន់មុនទេ1គីឡូជាង20000ណោះ បើទិញមន់មិនបានទិញពងមន់មកមន់ហ្នឹងវាកើតចេញពីពងមន់យល់ទេ អញអស់និយាយមក មានបងប្អូនយើងគាត់សួរខ្ញុំថាតើតាំងពីចូលសិល្បៈមកតើខ្ញុំធ្លាប់ថតរឿងអីខ្លះកាប់ពិតទៅរឿងដែលខ្ញុំថតណាមិនក្រោមពី2000រឿងទេបងប្អូនអរគ្នាព្រោះមួយថ្ងៃខ្ញុំថត2រាល់ថ្ងៃបើរឿងចាក់រោងកុនខ្ញុំអត់ដែរថតទេមួយសាច់រឿងទាំងអស់ដែលខ្ញុំថតហើយមានអារម្មណ៍ថាខ្ញុំពិបាកថតជាងគេហើយខ្ញុំស្អប់អ្នកដឹកនាំជាងគេគឺរឿងលោកសំពិសិដ្ឋបងប្អូនអរគ្នាឲ្យខ្ញុំថតធ្វើជាប្រពន្ធរបស់គាត់បាទរឿងនេះដែលខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកថតជាងគេប្រពន្ធអ្នកណាមិនអីទេបងប្អូន តែប្រពន្ធលោកសំពិសិដ្ឋបងប្អូនអរគ្នាហើយស៊ីននេះគឺជាស៊ីនដែលពិបាកថតមែនទែនគឺតួខ្ញុំនេះគឺជាតួដែលពោពោះបាទពោពោះទាំងដែលជាស្ត្រីមេផ្ទះដែលរិះខំមែនទែនសូម្បីតែសាច់គោក៏មិនហ៊ានស៊ីឲ្យខ្ញុំស៊ីពងមាន់ហើយស៊ីពងទាបងប្អូនអរគ្នាហើយបងប្អូនអរនេះមិនលេងសើចទេណាស៊ីននេះទម្រាំតែថតត្រូវគឺខ្ញុំបែកញើសហ្មងបងប្អូនខ្លាចពិសិដ្ឋគាត់យកខ្ញុំទៅរំលោភតែសំណាងឲ្យរឿងនេះគេដឹកនាំឲ្យខ្ញុំនឹងមានផ្ទៃពោះស្រាប់កុំអីទេយកខ្ញុំទៅរំលោភទម្រាំតែមានផ្ទៃពោះ ហើយខ្ញុំពិបាកចិត្តមែនទែនហើយបងប្អូនអរនេះអាចមើលទស្សនាវីដេអូនេះបានបងប្អូនអរនេះមើលហើយមានអារម្មណ៍ថាយ៉ាងម៉េចដែរចាំជួយដាក់រ៉េតនៃការទឹកនាំនិងសម្ដែងរបស់ខ្ញុំនោះតើខ្ញុំសម្ដែងបានប្រមាណ100ដែរបាទបាទអរគុណច្រើន កម្មវិធីច្រើនកម្មទៀតណាបងអូនប្រាប់បងឲ្យថាលើកក្រោយឲ្យធ្វើកម្មវិធីតាមកម្មបានហើយពីហ្នឹងសរោតមកបណ្ដោយ មួយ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 កំលឿនពេកអូកំលឿនពេកពេកជប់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 បងធ្វើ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 បង ព្រោះលោកស្រីចេញសាកដែរឡើយទេ តាំងពីមានកនឹងមកបាយទឹកនេះអត់សូវហេវសោះអូ មើល លាកមាត់អីលោកស្រី បាយក្តៅក្តៅ ចា នេះបាយទឹកដាំមែន បាយទឹកដាំមុនហ្នឹង នេះស្រីប្រាប់ប្រហែលដងឯតាថាបាយកកសល់ពីម្សិលមិញនេះហាវាស្ងួតហើយទុកមកហុកថ្ងៃនេះ ប្អូនមែនលោកស្រីស្ទាបធ្វើអីអីជាងទឹកងាយតិចតិច ប្អូនក៏ដោយហាវាឲ្យស្ងួតសម្ដិលវា3ដងទៅយកវាទុកហូបទៀតជាគីមែនតើនេះ បាយប្អូនអីទេចង់ហូបទៀត មិននិយាយចឹងមកឲ្យអត់ទៅធ្វើការ បងញ៉ាំមកពីមកមើលឯងនិយាយទៅអត់បានញ៉ាំមើលឯងផងមានកម្លាំងមកញ៉ាំមកចូលមកអត់បានញ៉ាំមើលឯង ថ្ងៃនេះរួមទៅតែគ្រឿងពៅហ្មងកូនយើងកើតមកនឹងមានសុខភាពល្អហ្មង ខ្ញុំ ប្រសិទ្ធ មួយខែជាងហ្នឹងឃើញពៅអញ្ចឹងមួយខែហ្នឹងលោកស្រី ណាដែរបងនេះលើកក្រោយអត់មានធ្វើដាក់ទាំង3ចឹងទេណាកាត់វាមួយកណាត់មួយកណាត់ទុកងាយជិះជីមែនតើនេះពងមើលទេតែម្ដងសុទ្ធតែទាំងមូលទាំងមូលចឹងពូណាតែកាត់មួយកណាត់មួយកណាត់ទុកនេះនេះអានេះបាន2ថ្ងៃទេបងនេះមួយថ្ងៃនេះអានេះមួយថ្ងៃ វិញចឹងអូនវិញចឹងតើឥឡូវញ៉ាំញ៉ាំញ៉ាំណាអូយបងឡើងទៅរៀបរាប់នេះឥឡូវដល់ម៉ោងធ្វើការបាត់ហើយអញ្ចឹងបងអត់បានញ៉ាំជាមួយណាញ៉ាំតែអី អីបងបើសិនការងារតម្រូវចឹងហើយធ្វើឲ្យយើងបែកគ្នាអញ្ចឹងហើយយើងបែកគ្នាចឹងទៅទៅយូរអូននឹកកូនកនឹកណា កូនប៉ាប៉ាកូនប៉ាប៉ាកូនកូនអូ អូយកូនធាក់ ទៅចា កម្លាំងហ្មងកូនកូនញ៉ាំតែកូនញ៉ាំតែពងទាកម្លាំងហ្មងធាក់ធាក់ដូចទៀត លោកផងបញ្ញាប់ទៅធ្វើការមិនទៅហ្មងលោកផងទៅឥឡូវហ្មង និយាយពីថា ឃើញវារៀងតែលន់ដែររាល់ថ្ងៃទេទៅ ណែអត់ដែរណាទឹកក្រូចហ៎ទឹកក្រូច ខ្ញុំទុកក្នុងទូទឹកកកឲ្យវា ហើយយ៉ាងម៉េចអាម៉េចវិញឥឡូវហ្នឹងកុំត្រជាក់ពេកត្រជាក់ពេកប៉ះពាល់ដល់ក្មេងយល់ទេ នោះនេះ បងមិនយល់ចិត្តអូន ញ៉ាំតិចតិចនៅណាក្លោះអណ្ដាត3ជុំចាំលេបណា ជាតិត្មងបង អាហ្នឹងវីតាមីន C ណាបើបើមែនតែនកានេះមែនតែនជាងមកទៅណាមកទៅហើយនេះបងសម្លាញ់មកទៅ បងបងភ្លេចអីហ៎ អីអីភ្លេចមែនតើមកទៅ បាយបាយ ស្រីហូបឯងបើអត់ហូបខ្ញុំប្រើចានទុកហ្មង អូអូអូ ស្អីហីអីស្អី ចេញចេញជិះផោម ខ្ញុំមិនប្រាប់ថាផោមពីដំបូង អូយ ងាប់ហ៎ អើយឲ្យតែមានកូននេះនៅដើរខ្យល់រហូត មិនអីអូ កូនកូនកូនវិធៈយ៉ាប់ហ្មង កូននេះបើ1000ឆ្នាំហ្នឹងគេថាកំណើតដៃណូស័រ ណែនិយាយមួយប្អូនឲ្យស្រួលបួលឲ្យប្អូនធំឡើងកាត់តាមអាសំដីចឹងចឹងអីបើប្អូនលឺយល់ទេ ម៉ាលីអើយជាតិនេះខ្ញុំចង់បានប្អូននេះទេអស់ត្រឹមខ្ញុំទៅ នឹងហើយណែអាវដូរអាវទៀតហ៎ហ៎ អាយទិញទិញអនឡាញសើមិញ អត់មើលគំរូអ្នកស្រីអីសោះហ្មងហីនេះអាវពាក់3ខែណាអត់តហ៊ានដូរណា លោកស្រីឯងផងខ្ញុំពាក់3ខែដែរ ចង់ឲ្យមានគំនិតចេះសន្សំចៃទៅយើងចេញពីផ្ទះមកដល់ខែដល់រដូវវាមានលុយសល់តែផ្ទះយល់ទេ ណាណាមានលុយកៅអៅមួយហ្នឹងទេលោកស្រី គំនិតចឹងបានវាចេះអញ្ចឹងហ្នឹង តែឥឡូវល្ងាចលោកស្រីចង់ភាសាអីគេក៏ទុកអាហ្នឹងហូបល្ងាចទៀតមែន អានេះទុកល្ងាចទៀតលោកប្រុសឯងមកចាំឆ្នៃវាទៅចេញច្រឡំជូរប្រហែល ហើយដូរមកហូបថ្ងៃទៅអីខ្ញុំធ្វើការ3ខែណាពងទាស្ងោពងទាចៀនចំហុយ3ខែ អាឯងក៏គិតតែចង់ដូរមុខម្ហូបដែរហ្នឹង ដូរមកហូបទៅ ឥឡូវ ប៉ាអីលោកស្រីជៀនស្ងោមកកណោ ឥឡូវហូបមន់ហ្មងហ្នឹងចឹង អូសវណ្ណមិនស្រែលោកស្រីខុសទៅគេទៅ5000យូរមិនស្រែហ្មងអាហ្នឹងឆ្ងាញ់ នេះហើយមិនមើលអី 5000ណា អា5000ហ្នឹងទិញបាន ទិញមិនគ្រាន់មន់គេ1គីឡូជាង20000ហ្នឹង បើទិញមន់មិនបានទិញពងមន់មកមន់ហ្នឹងវាការចេញពីពងមន់យល់ទេញ៉ាំពងមន់ដូចញ៉ាំមន់អញ្ចឹង ហូបពងមន់ដែរពងទាសល់ បានហើយមកនិយាយច្រើនទេតារៀបចាំហូប មានហូបអីរៀបទៀតទេបើមួយថ្ងៃស្ងោពងមន់ជៀនពងមន់ដែរ ដល់យកបាយកយកទៅហាល រស់នៅមានន័យអីទេជីវិតហូបអាដែរដែរ ល្អូនោះល្អូ នៅក្នុងហាងត្បូងកែបៃតងនេះគឺមានលក់នៅគ្រឿងអលង្ការជាច្រើនដែលច្នៃដោយត្បូងកែបៃតងតែម្ដងហើយមានច្រើនម៉ូដច្រើនបែបច្រើនសេរីមែនទែនសម្រាប់បងប្អូនមិត្តបរោះវរនារីជាច្រើនដែលចង់ទិញឲ្យម៉ាក់ប៉ាបងប្អូនឬក៏មនុស្សដែលខ្លួនឯងស្រឡាញ់ពេលដែលបងប្អូនអរនេះពាក់នៅត្បូងនេះគឺមានអារម្មណ៍ថាខ្លួនឯងនឹងមានអារម្មណ៍ល្អគេលក់ស្រួលហើយមានរាសីតែម្ដងដោយសារត្បូងកែបៃតងគឺជាប្រភេទត្បូងបៃតងដែលផ្សារភ្ជាប់ជាមួយនឹងធម្មជាតិហើយបងប្អូនអរនេះពាក់ត្បូងនេះហើយគឺនឹងមានអារម្មណ៍ថាខ្លួនឯងមានរាសីមានយអូនហើយចំពោះខ្ញុំតតែម្ដងគឺខ្ញុំទិញឲ្យសង្សារខ្ញុំច្រើនហើយសង្សារខ្ញុំមួយណាក៏សរសើរខ្ញុំចិត្តបានដែរហើយជឿជាក់ថាពេលដែលខ្ញុំពាក់ហើយខ្ញុំកាន់តែមានមនុស្សចូលចិត្តខ្ញុំស្រឡាញ់ខ្ញុំជាច្រើននិយាយលេងទេមែនទែនទៅគឺខ្ញុំស្រឡាញ់បែបផែននៃការធ្វើរបស់ខ្មែរយើងហើយជាពិសេសនោះគឺហាងនេះជាហាងរបស់ខ្មែរយើងតែម្ដងហើយមានលក់និងនាំចេញទៅក្រៅប្រទេសផងដែរហើយត្បូងនេះទៀតសោតគឺបងប្អូនអរគ្នាមិនមែនធម្មតាដូចបងប្អូនអរគ្នាគិតទេគឺជាប្រភេទត្បូងដែលបានចុះបញ្ជីនៅប្រទេសអូស្ត្រាលីមាន certificate ផងដែរបងប្អូនអរគ្នាដែលគិតថាត្បូងនេះមានលក់គ្រប់ទីកន្លែងគឺជាព័ត៌មាន fake ទេព័ត៌មានពិតត្បូងកែបៃតងយើងគឺនៅក្នុងប្រទេសខ្មែរយើងគឺមានតែពីរសាខាតែប៉ុណ្ណោះសាខាទី1គឺនៅជិតអង្គតែនទូលគោកសាខាទី2គឺមានលក់នៅក្នុងហាង Peter Dictionary ហាងលក់ទូរស័ព្ទដៃតែម្ដងសម្រាប់ហាងផ្សេងផ្សេងដែលមានលក់ត្បូងកែបៃតងគឺជាព័ត៌មានមិនពិតសម្រាប់បងប្អូនអរគ្នាដែលមកទិញត្បូងឬជាគ្រឿងអលង្ការផ្សេងផ្សេងនៅហាងត្បូងកែបៃតងនឹងមាន certificate ធានានៅត្បូងនេះជារបស់សុទ្ធនិងលក់ចែកចាយតែមួយគត់នៅក្នុងហាងត្បូងកែបៃតងរបស់ខ្មែរយើងតែម្ដងបាទ។